សូមគោរពនឹងជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយមានចំណងជើងថាមែនបែកលាយមូលហេតុពិតមួយដែលនាយប្រេកជាប់ពាក្យយូរហើយតែមិនព្រមចូលរោងការក៏ព្រោះបាទក៏ព្រោះអីគេបងប្អូនទាំងអស់គ្នាចឹងចាំតាមទស្សនាទាំងអស់គ្នាមុននឹងចូលទស្សនាវីដេអូនេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ជួយ Subscribe រួចចុចរូបកណ្ដឹង Like ចឹងសៀដើម្បីនឹងទទួលបានព័ត៌មានថ្មីថ្មីទៀតពីខ្ញុំបាទប្រិយមិត្តបានដឹងរួចហើយពិធីករដែលពូកែកំ pl ែងមិនចេះរីងស្ងួតគឺនាយប្រេកយ៉ាងណាមិញទោះបីជាមិនទាន់ដល់ពេលវេលាចូលរោងជ័យរៀបការយ៉ាងណាក្ដីតែអតីតកំ pl ែងនឹងវិធីកដ៏មានប្រជាប្រិយភាពនៃប្រេកនឹងគូដណ្ដឹងតែងតែមើលថែការពារគ្នារបង្ហាញភាពផ្អែមល្ហែមជាមួយគ្នាជានិច្ចធ្វើឲ្យបណ្ដាញអ្នកគ្រប់គ្រងជាច្រើនរំភើបចិត្តយ៉ាងខ្លាំងតារាកំ pl ែងនឹងវិធីកដ៏មានប្រជាប្រិយភាពនៃប្រេកចាប់តាំងពីមួយគូដណ្ដឹងមករហូតមកទល់នឹងពេលនេះអាមិនទាន់បង្ហើបពិធីគម្រោងពិធីរៀបការនៅឡើយទេខណៈសិល្បៈលកកល្បីល្បីជាច្រើនបានចូលរោងការបណ្ដាហើយផងនោះផ្ទុយទៅវិញទស្សនិកជនជាច្រើនបានដាក់មណ្ឌលសង្ស័យថាប្រហែលជារៀបការស្ងាត់រួចហើយឬមួយក៏យ៉ាងណាភ្លាមនោះនាយប្រេកក៏បានចេញមុខមកបង្ហើបប្រាប់ថាលោកមិនទាន់រៀបការនោះទេព្រោះមូលហេតុលោកនៅរវល់កាប់លុយពីសិល្បៈអូកាប់លុយពីសិល្បៈសិនអញ្ចឹងណានឹងជំនួយរបស់លោកយ៉ាងណាមិញបើសិនជាលោកបានលោកមានគម្រោងថារៀបការនៅពេលណានោះលោកក៏នឹងប្រាប់ទស្សនិកជនគ្រប់គ្នាបានដឹងយ៉ាងណាមិញនិយាយប្រែជាតារាកំ pl ែងនឹងជាពិធីករមួយរូបដែលមានប្រជាប្រិយភាពនិងមានអ្នកគ្រប់គ្រងពីប្រិយមិត្តទស្សនិកជនជាប់តាំងពីលោកប្រឡូកចូលក្នុងវិស័យសិល្បៈក្នុងវ័យកុមារភាពរហូតមកដល់បច្ចុប្បន្នលោកក៏នៅតែមានទីផ្សារសិល្បៈខ្លាំងទាំងនោះក៏ព្រោះតែតារាប្រុសឌួងនេះមានសមត្ថភាពនិងទេពកោសលទើបមានទស្សនិកជនចូលរួមផ្សំទាំងការចេះឲ្យតម្លៃការងារនិងគោរពអ្នករួមអាជីពផងនោះកាន់តែធ្វើឲ្យមានអ្នកស្រឡាញ់និងចូលចិត្តច្រើនផងដែរបាទនេះប្រេកបាទមានគូដណ្ដឹងតែមិនទាន់នឹងបានរៀបការទេអញ្ចឹងគូដណ្ដឹងក៏ស្អាតណាបាទព័ត៌មានដែលខ្ញុំបានជម្រាបដូចខាងលើនេះសូមចប់តែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា